មានអារម្មណ៍ថាសប្បាយរីករាយដែលឃើញក្រុមហ៊ុនផលិតរបស់ទំនើបដូចជា smart device ឧបករណ៍ជាដោយស្វ័យប្រវត្តិដោយប្រើប្រាស់ទូរស័ព្ទដៃឬមួយក៏ប្រើប្រាស់ការទេដើម្បីបញ្ជាអ្វីដែលសំខាន់គឺគាត់ប្រើប្រាស់ធនធានក្នុងស្រុកគឺនិស្សិតខ្មែរផងយើងដែលចេញពីសាលាហើយក្រុមហ៊ុនមួយនេះដែរគឺគាត់ធ្វើដោយខ្លួនឯងផ្ទាល់ទាំង software ទាំង hardware ទាំងគ្រឿងអេឡិចទិកផ្សេងខ្ញុំយល់ឃើញថាល្អសម្រាប់អភិវឌ្ឍប្រទេសផងយើងអាចប្រើប្រាស់នៅធនធានក្នុងស្រុកដើម្បីផលិតរបស់មួយដែលមិនចាំបាច់នាំចូលពីប្រទេសដទៃហើយមានសមត្ថភាពមួយដើម្បីដោះស្រាយបញ្ហាក្នុងប្រទេសផងយើងបាន